លោក Pep Guardiola ថាពៀន Premier League ខ្លួនអស់សង្ឃឹមហើយតែបើពៀនធំធំពីនេះគឺនៅមានសង្ឃឹមនៅឡើយទេលោក Pep Guardiola ក៏បានបញ្ជាក់នៅក្រោយបិទការប្រកួត FA Cup ដែលយកឈ្នះទៅលើក្រុម Sheffield Wednesday កាលពីយប់មិញដោយថាពានរង្វាន់ Premier League សម្រាប់ League នៅលើកនេះគឺខ្លួនអស់សង្ឃឹមហើយបច្ចុប្បន្ន Manchester City គឺបានចាញ់គម្លាតពិន្ទុបើធៀបជាមួយនឹងក្រុមហង្សក្រហម Liverpool ចំនួន22ពិន្ទុហើយប្រកួតដែលនៅសេសសល់មិនបញ្ចប់រដូវកាលនៅសល់ត្រឹមតែ11ជុំទៀតតែប៉ុណ្ណោះលោក Pep Guardiola ក៏មានប្រសាសន៍យ៉ាងខ្លីនៅក្រោយចប់ការប្រកួតការប្រជុំមិញថា Premier League គឺយើងមិនអាចឈ្នះនោះទេប៉ុន្តែពានរង្វាន់ FA Cup ឬក៏ Champions League នោះគឺយើងនៅមានសង្ឃឹមនៅឡើយគួររំលឹកផងដែរថា FA Cup នៅជុំទី8ចុងក្រោយនឹងធ្វើឡើងនៅថ្ងៃទី21ខែមីនាខាងមុខស្របពេលដែលនៅ UEFA Champions League ក៏ Mekiu បាននាំមុខនៅឱកាសយកឈ្នះទៅលើ2-1ទៅលើក្រុមម្ចាស់ផ្ទះ Real Madrid កន្លងទៅផងដែរឱកាសបានហុចឲ្យហើយកីឡាករកោដៅរបស់ក្រុម Chelsea ម្នាក់កំពុងតែត្រៀមខ្លួនបដិសេធនៅក្នុងត្រាថ្មីពីក្លឹបបច្ចុប្បន្នរបស់គេក្លឹប Chelsea កំពុងតែទទួលបានការជំរុញបន្ថែមទៀតបន្ទាប់ពីគោលកីឡាករកោដៅធំរបស់ពួកគេគឺកីឡាករ Alex បានបដិសេធនៅសំណាក់កុងត្រាថ្មីពីក្លឹបពូតកាល FC Porto គួរបញ្ជាក់ផងដែរថាក្រុមតោឃ្យូ Chelsea កំពុងតែស្ថិតនៅក្នុងទីផ្សារដោះដូរដើម្បីចុះហត្ថលេខាទៅលើកីឡាករណាម្នាក់ដែលពួកគេត្រូវបានគេរំពឹងថានឹងមានការចាក់ចេញយ៉ាងហោចណាស់មួយនៅក្នុងចំណោមកីឡាករ Marco Alonso និងកីឡាករ Emerson នៅក្នុងទីផ្សារដោះដូរកីឡាករនាពេលខាងមុខនេះហើយយ៉ាងណាមិញរបាយការណ៍មួយចំនួនក៏បានលើកឡើងអំពីចំណាត់អារម្មណ៍របស់ក្លឹបតោឃ្យូ Chelsea ទៅលើកីឡាកររូបនេះខណៈដែលព័ត៌មាន The Sun ក៏បានដឹងទៀតថាក្លឹបនៅ Premier League មួយនេះគឺនឹងទទួលបានការជំរុញដ៏ធំមួយបន្ថែមទៀតសម្រាប់ការចុះហត្ថលេខានេះនៅពេលដែលកីឡាកររូបនេះបានច្រានចោលសំណើនៅក្នុងការបន្តកុងត្រាថ្មីពីក្លឹបបច្ចុប្បន្នរបស់ខ្លួនគួរបញ្ជាក់ផងដែរថាកីឡាករវ័យ27ឆ្នាំរូបនេះបានចូលរួមជាមួយនឹងក្លឹប FC Porto ចាប់តាំងពីរដូវក្តៅឆ្នាំ2016នៅពេលដែលគាត់បានផ្លាស់ចេញពីក្លឹបតូគីការ៉ាតាសារាយនៅក្នុងតម្លៃខ្លួនត្រឹមតែ 6.50 លានផោនតែប៉ុណ្ណោះលោក Jurgen Klopp បានស្នើសរសើរទម្រង់លេងកីឡាកររបស់ Liverpool 3រូបបើទោះបីជាផ្លាត់ចាញ់និងធ្លាក់ចេញពី FA Cup ក្រោមថ្មីជើង Chelsea ក្តីលោកគ្រូបង្វឹកលោក Jurgen Klopp បានបង្ហើបឲ្យដឹងថាលោកមានការស្នើសរសើរចំពោះទម្រង់លេងរបស់កីឡាករ Liverpool 3រូបនៅអំឡុងការប្រកួតចាញ់នៅក្នុងពានរង្វាន់ក្របខ័ណ្ឌ FA Cup ដែលលទ្ធផល 2-0 របស់ពួកគេនៅក្រោមថ្មីជើង Chelseaជាស្ដែងគ្រូបង្វឹកសញ្ជាតិអាឡឺម៉ង់រូបនេះបានសម្ដែងនឹងការពេញចិត្តយ៉ាងខ្លាំងចំពោះកីឡាករវ័យក្មេងវីលៀមរួមទាំងកីឡាករចំនួនថ្មីមីណាមីណូនិងកីឡាករអាដាមឡាឡាណាផងដែរមិនតែប៉ុណ្ណោះលោក Jurgen Klopp បាននិយាយថាកីឡាករវីលៀមគឺមានការប្រកួតដ៏អស្ចារ្យនារីត្រីនោះ
យើងមានការវិបោហើយកីឡាករក្មេងរូបនេះអាចជួយទៅដល់ក្រុមរបស់យើងនាពេលអនាគតរូបលោកបានបន្តទៀតថាមីណាមីណូក៏លេងបានយ៉ាងល្អហើយអាចប្រើគាត់ឲ្យបានញឹកញាប់ជាងនេះនៅការប្រកួតក្រោយៗហើយកីឡាករអាដាមឡាលូណាក៏បង្ហាញទម្រង់លេងដ៏គួរឲ្យល្អផងដែរក្នុងការប្រកួតនោះហាងមីនី BBQ សាច់អាំងទឹកកាពិមានសាច់ជាច្រើនប្រភេទស្រស់ស្រស់ថ្មីថ្មីនិងមានរសជាតិឈ្ងុយឆ្ងាញ់ដែលស័ក្តិសមនឹងការបង្កើតនូវកម្មវិធីជប់លៀងឬក៏ខូបកំណត់ផ្សេងផ្សេងហាងមីនី BBQ សាច់អាំងទឹកកាពិមាន3សាខាដែលសាខាទី1នៅសន្ធមុខក្រៅសាលាអាស៊ីរ៉ុបថ្មីសាខាទី2គឺនៅជាប់នឹងផ្សារស្ទប់សែដៃហុយសាខាទី3គឺនៅឯទួលទំពុងពីឆ្នាំចុងក្រោយកីឡាករ5រូបនេះមានស្ថិតិគ្រាប់បាល់និងអាស៊ីសច្រើនផ្ដាច់គេនៅតំបន់អឺរ៉ុបកីឡាកររបស់ក្លឹបកំពូលកំពូលនៅតំបន់អឺរ៉ុបដែលមានដូចជា Real Madrid បាសេឡូណានិង Bayern Munich ជាដើមនៅក្នុងមួយឆ្នាំមួយឆ្នាំរកបានមិនចេះតែក្របហើយខ្លះទៅក៏ខ្លាំងទាំងការសុតនិងចែកបាល់អាស៊ីឲ្យមិត្តរួមក្រុមថែមទៀតផងយោងទៅតាមសារព័ត៌មានក៏បានបង្ហាញនៅកីឡាករ5រូបដែលមានតួលេខគ្រាប់បាល់បូកជាមួយនឹងគ្រាប់បាល់អាស៊ីច្រើនផ្ដាច់គេបង្អស់នៅតំបន់អឺរ៉ុបរាប់ចាប់តាំងពីឆ្នាំ2017-2018រៀងមកដែលកីឡាករ Cristiano Ronaldo គឺរកបាន83គ្រាប់គឺ68គ្រាប់និងអាស៊ីបាន15មួយរូបទៀតគឺកីឡាកររ៉ូបឺតលេវិនស្គីគឺសរុបគឺ88គ្រាប់ដែលរកបាន76គ្រាប់និងអាស៊ីសបាន12គ្រាប់មួយរូបទៀតគឺកីឡាករអ៊ីម៉ូប៊ីលីដែលរកបាន92គ្រាប់សរុបដែលមាន71គ្រាប់បូកជាមួយនឹង21គ្រាប់សម្រាប់អាស៊ីមូហាម៉េតសាឡាសរកបាន93គ្រាប់សរុបដែលមាន69គ្រាប់និងអាស៊ីសបាន24គ្រាប់ហើយកីឡាករដែលរកបានច្រើនផ្ដាច់គេគឺកីឡាករលីណាមេស៊ីដែលរកបានសរុប125គ្រាប់ដែលមាន88គ្រាប់និងអាស៊ីសបាន37គ្រាប់លោកអូឡេកាណាសូខ្យាមានពាក្យនិយាយអំពីរ៉ូនីមុនបើកការតតាំងគ្នានៅក្នុង FA Cup នៅយប់ស្អែកនេះលោកអូឡេកាណាសូខ្យាបានប្រមាណថាវ៉េនរ៉ូនីនឹងចេញមុខដើម្បីបង្ហាញថាខ្ចីកាន់តែចាស់កាន់តែហឹរនៅពេលដែលក្រុម The Big Country គឺត្រូវបើកទ្វារកលាឋានរបស់ខ្លួនដើម្បីទទួលស្វាគមន៍ក្រុមភ្ញៀវ Manchester United ក្នុងជំនួប FA Cup នារាត្រីថ្ងៃស្អែកនេះអតីតខ្សែប្រយុទ្ធដែលរកបានគ្រាប់បាល់សម្រាប់ក្រុមបៃសាយក្រហម253គ្រាប់និងត្រូវប៉ះអតីតក្រុមរបស់ខ្លួនជាលើកទី3ចាប់តាំងពីចាក់ចេញពីទឹកដីអូត្រាហ្វតកាលពីខែកក្កដាក្នុងឆ្នាំ2017ហើយបច្ចុប្បន្នបុរសដែលមានវ័យ34ឆ្នាំរូបនេះកំពុងតែលេងនៅលីកលំដាប់ទី2របស់អង់គ្លេសជាមួយនឹង Derby County ហើយលោកអូឡេកាណាសូខ្យាបានលើកឡើងថាវ៉េនរ៉ូនីគឺនឹងធ្វើឲ្យ Manchester United មានការលំបាកលោកគ្រូបង្វឹកក្រុមបៃសាយក្រហមបាននិយាយថាគេគឺជាសម្ពាធនៅខាងក្នុងនិងជំរុញនៅក្នុងជំវិញប្រអប់និងកំណត់នៃការលេងគេចង់បង្ហាញថានៅតែមានការប្រកួតប្រជែងសម្រាប់កីឡាករដែលមានវ័យចំណាស់យើងត្រូវមានការគ្រប់គ្រងដោយខ្លួនឯងគ
ឺមិនឲ្យគេមានចន្លោះនៅក្បែរនៅក្នុងប្រអប់ឬនៅក្នុងតំបន់បំរើនោះទេនៅពេលដែលគេលេងនៅតំបន់កណ្ដាលអ្នកអាចមើលឃើញថាគេអាចនឹងបញ្ជូនបាល់ច្បាស់ដូចជានឹងកីឡាករស្នាដលីសអញ្ចឹងដែរអំបាពេបានអស់បាល់ជាងពាក់កណ្ដាលតារាងញាក់ដាច់ខ្សែការពារលីយ៉ងនឹងសុទ្ធបញ្ចូលទីបានយ៉ាងល្អក្លៀនអំបាពេបានសាងភាពលេចធ្លោនៅក្នុងការប្រកួតវគ្គពាក់កណ្ដាលប្រាច់ព្រាត់នៅពេលរង្វាន់ Frank Cup ទល់ជាមួយនឹងក្រុមលីយ៉ងការពីយប់ថ្ងៃពុធកន្លងទៅនេះជាមួយនឹងល្បឿនព្រមទាំងសមត្ថភាពរកគ្រាប់បាល់របស់ខ្សែប្រយុទ្ធបារាំងរូបនេះអំពេរកបានគ្រាប់បាល់ Hattrick ជួយឲ្យ PSG យកឈ្នះទៅលើក្រុម Lyon 5-1 ហើយគ្រាប់បាល់ដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងគឺគ្រាប់បាល់ទី2របស់គេដែលបានជួយឲ្យក្រុមកំពូលតារាង Ligue 1នាំមុខ 3-1 ខ្សែប្រយុទ្ធដែលមានវ័យ21ឆ្នាំក៏បានកាត់បាល់ពីគូប្រកួតនៅក្បែរទីរបស់ខ្លួនឯងហើយអស់ជាងពាក់កណ្ដាលតារាងញាក់ខ្សែការពារលីយ៉ងនិងសុតផុតដៃអ្នកចាំទីយ៉ាងល្អផងដែរបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ